តោះគ្នាយើងមើលលើ slide នេះទៅថ្ងៃនេះខ្ញុំអឺប្រហើយតាក់ទងដបូលហ្នឹងអញ្ចឹងអឺកាលពីព្រឹកមិញយើងបាននេះហើយយើងបានតឡើងដបូលប្រភេទនេះហើយឥឡូវយើងសំណួរយើងសួរថាយើងតឡើងប៉ុណ្ណឹងហើយចប់រឿងឬក៏មិនអញ្ចឹងណាបាទអញ្ចឹងជាយោបល់របស់ខ្ញុំវាត្រូវមានជើងកើកវាត្រូវមានដៃអាណែងទៅអីទៀតអញ្ចឹងយើងត្រូវបង្កើតជើងកើកបង្កើតអីឲ្យវាសិនយល់ទេបាទអញ្ចឹងជំហានដំបូងបើយើងមើល level នេះណាយើងអត់ឃើញដបូលទេត្រូវទេអាជាន់ទី3នេះបើយើងនិយាយទៅអាជាន់ទី3អាជាន់មួយនេះបាទជាន់នេះហើយមួយទៀតយើងអត់ទាន់បានធ្វើអាប្លង់សេហ្នឹងឲ្យវាលៀនចេញមកកន្លះម៉ែត្រដូចដបូលទេអញ្ចឹងឥឡូវខ្ញុំទៅ edit អាទៅ edit អានេះសិននេះ boundary អាដបូលនេះសិនណាបាទហើយខ្ញុំយក offset ឲ្យវាស៊ីជាមួយដបូលមក500បាទបាទប៉ណ្នេះមកហើយខ្ញុំ finish មកនេះអញ្ចឹងផោងដបូលរបស់ខ្ញុំអាកដាលប្រឡោះហើយខាងខាងមានតើទឹកឲ្យវាស៊ីគ្នាជាមួយអានេះបាទឥឡូវលៀនចេញហើយដបូលរបស់ខ្ញុំនេះមើលមើលលៀនចេញនៅហើយអានេះចោលមួយសិនមើលណែនេះលៀនចេញខ្ញុំធ្វើជាន់ណាមួយអឺជាន់ក្រោមហ្នឹងចប់ហើយឆ្ងល់មិនចឹង Ctrl Z ខំទៅរមើលបាទនេះអាជាន់ទី3ជាន់ទី3អាមួយនេះបាទអញ្ចឹងខ្ញុំ edit boundary ប្លង់សេហ្នឹងហើយខ្ញុំយកអានេះហើយខ្ញុំយកវា offset វា500បាទហើយខ្ញុំ take មកបាទហើយខ្ញុំ finish មកបាទនេះមកវានេះហើយខ្ញុំមើល 3D ទៅនេះឃើញហើយនេះបាទអញ្ចឹងវាត្រូវហើយហើយចដាលកោងនេះខ្ញុំលុបចោលទៅខ្ញុំក៏គូសឲ្យមើលទេបាទអញ្ចឹងយើងទុកបានប៉ុណ្ណេះបាទប៉ុណ្ណេះហើយអញ្ចឹងយើងវគ្គបន្តមកទៀតគឺយើងចាប់ផ្ដើមយកជាន់ទី3ហ្នឹងគូដៃអាណែកគូសសរមានត្រឹមមានអីធ្វើជើងកើកណាអូខេឥឡូវខ្ញុំចូលជាន់ទី3ដដែលឥឡូវយើងមើលឃើញដបូលអត់អត់ឃើញទេត្រូវទេអញ្ចឹងដើម្បីឃើញដបូលបានអ្នកគ្នាត្រូវចូល view range ដើម្បីឲ្យអាខាងលើហ្នឹងឲ្យវាខ្ពស់អញ្ចឹងណានេះខ្ញុំយកអានេះឥឡូវយក10ម៉ែត្រទៅ1 2 3ចាំមើលវាមិនទៀតវាឃើញអត់10ម៉ែត្របាទខ្ញុំមកមើលអានេះសិនយើងចាក់មើលសិនណាឥឡូវខ្ញុំ copy អានេះមួយសិន copy level ណា level នេះមកនេះបាទហើយអាហ្នឹងខ្ញុំដាក់ឈ្មោះវាជាអីគេ roof បាទប៉ុណ្ណឹងទៅ roof អញ្ចឹងខ្ញុំចាក់មើលប្រហែលម៉ែត្រគឺ270ទេអញ្ចឹងបើខ្ញុំឲ្យ3ម៉ែត្រអីក៏ផុតដែរអញ្ចឹងណាអញ្ចឹងខ្ញុំចូលអានេះដដែលដើម្បីសូអាដបូលហ្នឹងបានណាអញ្ចឹងខ្ញុំចូល view range អានេះដល់10ម៉ែត្រហើយតែអា cut plane នេះ cut plane ហ្នឹងដូចជានៅទេអញ្ចឹងខ្ញុំឲ្យ3ម៉ែត្រមើលនេះ3000យ៉ារាយ10 100ពាន់ម៉ឺនលើស1លើស01 3000បាទនេះដល់ពេលយើងឲ្យទៅឃើញឃើញឃើញសាច់ដបូលណាបាទដល់ពេលយើងឃើញសាច់ដបូលអញ្ចឹងហើយយើងដឹងបាទអាកន្លែងនេះសសរអានេះសសរហើយអានេះធ្នឹមហើយតមកមានអីអឺសសរខាងខាងរែងខាងខាងទៀតក៏បានដែរអូខេអញ្ចឹងបានប៉នេះហើយខ្ញុំចូល 3D ខ្ញុំចូល top ខ្ញុំ top ពេញហ្មងទៅបាទខ្ញុំចូលចូលចេះហើយបន្ទាប់មកខ្ញុំ អូខ្ញុំកំណត់នេះមួយសិន work plane ឲ្យវាធ្វើការនៅលើ level ហ្នឹងហ្មង level អានេះខ្ញុំ high បាទខ្ញុំមើលអាសសរនេះសិននេះអា2នេះអា2នេះខ្ញុំ copy វាឡើងលើមកខ្ញុំ copy copy វាឡើងលើត្មងទៅអញ្ចឹងតោះខ្ញុំ copy ហើយខ្ញុំ paste by level ខ្ញុំដាក់ level top level roof បាទវាមកហើយយើងមកប៉ុណ្ណេះបាទប៉ុណ្ណេះយើងមកមើលជាន់ទី3ហ្នឹងមើលវាវានៅណានេះវានៅនេះនេះអាពីរហ្នឹងណាOK អញ្ចឹងខ្ញុំ select អាហ្នឹង select អាហ្នឹងដើម្បីទៅមើលអានេះមើលមួយមួយទៅខ្ញុំចង់អឺខ្ញុំមើលមើលអានេះប៉ុណ្ណេះខ្ញុំអត់ offset ទេខ្ញុំឲ្យ0ឲ្យវាលូតឡើងលើហ្មងណាមើលនេះលូតផុតហើយអានេះគឺចឹងហ្នឹងអានេះក៏ខ្ញុំឲ្យ0ដែរបាទអញ្ចឹងខ្ញុំមើលមើលវាឈរលើអីគេខ្ញុំចុច tab OK ត្រូវហើយ OK ត្រូវហើយអញ្ចឹងខ្ញុំបានប៉ុណ្នេះហើយខ្ញុំ move វាចេញទៅខាងខាងអញ្ចឹងណាOK អញ្ចឹងខ្ញុំចូល top roof ខ្ញុំ select លើអានេះហើយខ្ញុំដូរវាទៅអក្សរ200 200មួយសិននេះខ្ញុំចូលមក 3D ទៀតគេលើវាដូរទាំងអស់OK អត់ទេអញ្ចឹងខ្ញុំ select លើអានេះមួយទៀតចូលអានេះខ្ញុំដូរវាយក200 200ដែរហើយបន្ទាប់មកខ្ញុំ move ខ្ញុំយក move បាទខ្ញុំដាក់ចំកដាលមកដាក់កដាលបានក៏គៀនគៀនខាងនេះក៏បានដែរតែឥឡូវខ្ញុំគិតថាយកកដាលអញ្ចឹងចុះឲ្យវាចំហ្មងទៅអីទៅតិចតួចបាទហើយខ្ញុំ move អានេះទៀតកដាលអត់មិញបាទហ្នឹងកដាលដែរបាទអញ្ចឹងសសររបស់យើងមានណានេះពីនេះមកដល់នេះត្រូវទេឥឡូវយើងមានអីទៀតឥឡូវខ្ញុំយក reference line មួយខ្ញុំយក reference line នេះមកគូមួយបាទខ្ញុំរកចំណុចកដាលអានេះបាទហើយខ្ញុំមករកចំណុចកដាលនេះមួយទៀតនេះបាទអញ្ចឹងនេះមានន័យថាម៉េចយក reference line មួយគូទៀតមានន័យថាម៉េចអាអាខ្ញុំគូហ្នឹងមានន័យថាម៉េចដឹងហ៎អាហ្នឹងក៏ជា line គូចោលទេប៉ុន្តែវាត្រូវមានធ្នឹមដើម្បីត្រអឺដៃអណែងតាមហ្នឹងណាត្រូវទេអញ្ចឹងកាលណាមានធ្នឹមត្រូវមានសសរអញ្ចឹងឥឡូវយើងមានសសរប៉ុណ្ណេះប៉ុណ្ណេះឥឡូវខ្ញុំ copy អក្សរនេះដដែលខ្ញុំ copy យកបណ្ដោយទៅយកចំណុចកដាលមកដាក់កន្លែងនេះមួយខ្ញុំចុច shift មកដើម្បីឲ្យវាដូរទីតាំងបានណាហើយ copy ទៀត copy ពីអាអាកន្លែងហ្នឹងដល់កន្លែងនេះមួយទៀតបាទបានប៉ុន្មានសហើយហើយតមកតមកខ្ញុំមើលសិន OK អញ្ចឹងខ្ញុំ copy ទាំងពីរហ្មងទៅមួយចុច control ជាប់2ហើយយកពាក្យ copy ហើយនេះយកចំ line ហ្នឹងមកដាក់អឺតាមនេះមកសសរហ្នឹងគួរដាក់កន្លែងហ្នឹងហីអានេះ5ម៉ែត្រអានេះ4ម៉ែត្រតោះឥឡូវដាក់សិនណាបាទអញ្ចឹងមិនបើថាវានេះអីវារៀងលើសអីចាំលុបនេះនេះ copy សសរបានតាមហ្នឹងអញ្ចឹងណាឃើញទេឃើញវាបានតាមហ្នឹងអត់អញ្ចឹងយើងទៅមើល 3D វាមិនវាចេញជ្រងជ្រងបាទអញ្ចឹងអាណាខ្លះដែលឈរនៅលើប្លង់សេដែលមានធ្នឹមអញ្ចឹងអាហ្នឹងត្រូវកាត់ធ្នឹមរងហ្នឹងនេះអញ្ចឹងណាឥឡូវយើងបានប៉ុណ្ណេះហើយបាទយើងបានប៉ុណ្ណេះហើយ ដើម្បីកាត់អាសសរហ្នឹងដោយសារវាជំរាលមកកណោអញ្ចឹងយើងកាត់មិនអញ្ចឹងខ្ញុំណែនាំគ្នាប្រើអានេះចុចលើដបូលចុចលើដបូលហើយមិនទៀតបាទចុចលើដបូលចុចលើសសរឥឡូវខ្ញុំចុចលើសសរហើយខ្ញុំយកអឺ attach top top ទុកអាណាមើលជុំ attach top នេះត្រូវហើយនេះខ្ញុំកាត់កាត់តាមវិធីនេះដំបូងអ្នកនរគ្នាទៅធ្វើចេះ select លើអក្សរចង់កាត់ណា select លើអក្សរហ្នឹងអក្សរហ្នឹងអក្សរហ្នឹង select ទាំងអស់ហ្មងទៅអក្សរដែលចង់កាត់ណា select ទាំងអស់ចេះឥឡូវយើងមើលមើលយើង select អស់នៅអក្សរអស់ហើយអាពីរហ្នឹងវាដល់កែមរបស់វាល្មើមកតាឥឡូវវាចង់ select ទៀត select ទៅនេះចុចមក select select មកនេះសសរទាំងអស់ត្រូវទេអស់ហើយហើយតមកនេះយកកាលណាយើងយក attach top មានថាយើងកាត់អាលើចេញប៉ុន្តែបើយើងយកអានេះកាត់អាក្រោមចេញទុកអាលើអញ្ចឹងខ្ញុំយកអានេះចុចអាហ្នឹងហើយមកចុចលើដបូលបឿកាត់អស់ហេទៅតាមរៀងរបស់យើងចង់បានហ្មងត្រូវទេហើយអាធ្នឹមណាដែលអត់មានអីត្រចាំយើងបង្កើតធ្នឹមក្រោយឥឡូវយើងគូសអាលើហ្នឹងសិនទៅអញ្ចឹងខ្ញុំមកមើលអានេះវិញអាលើនេះបាត់អស់ហើយបាត់ដោយសារអាជំរៅរបស់យើងបង្ហាញហ្នឹងវាវានៅលើអញ្ចឹងណាអាកន្លែង section ណាអញ្ចឹងយើងអាចគូសក្នុង 3D ហ្មងបានប៉ុណ្នេះហើយខ្ញុំខ្ញុំ hide អានេះចោលទៅហើយមុន hide ខ្ញុំមើល top សិនខ្ញុំមុននឹង hide អាហ្នឹងណាខ្ញុំមើលពីលើសិនពីលើវាចេញចេះឥឡូវអាសសរទាំងអស់យើងទុកទាំងអស់ឬក៏មិនបើជាយោបល់ខ្ញុំទុកទាំងអស់ក៏បានតែខ្ញុំអានេះវាគិគ្នាពេកហើយណាមួយយើងត្រូវតែដបូលហ្នឹងខ្ញុំលុបសសរនេះចោលមួយនេះអាសពីរយល់យកអ្វីខ្ញុំចង់ធ្វើអត់វាគិគ្នាដដែលយើងទុកនៅក៏គ្មានចំណេញអីដែរបាទលុបចោលចុច tab មកដើម្បីវាស្គាល់លុបចោលឥឡូវយើងសល់នេះសសរអានសសរអំពិតអានេះពីនេះមកតិចដែរដាក់ទៅ2បានហើយប៉ុណ្ណា1 2 2 2 2 2 OK OK អញ្ចឹងបានអឺខ្ញុំខ្ញុំរក្សារៀងវាប៉ុណ្ណឹងចុះខ្ញុំអឺទៅមើល 3D វិញណែ OK អញ្ចឹងខ្ញុំ select លើវាមកខ្ញុំអឺ hide អាដបូលហ្នឹងចេញសិនទៅសពប៉ុណ្នេះអញ្ចឹងអានេះវាត្រូវការធ្នឹមដើម្បីទ្រើវាអញ្ចឹងខ្ញុំ select លើធ្នឹមនេះ select លើធ្នឹមនេះហើយដល់មកខ្ញុំ copy copy យើង copy មកឲ្យវានេះ OK ខ្ញុំរកវិធីសាស្ត្រ copy ឃើញហើយខ្ញុំ copy នេះពីកពូលអានេះឬក៏មើលមើលចូលរកវិធីសាស្ត្រ copy មកឲ្យបានមកដល់នេះស្រួលអឺតោះមើលប្លង់នេះវិញអាប្លង់នេះយើងចូលដល់ដល់នេះហើយយើងចូល view range វិញយើងតម្លាក់វិញយើងយក3ម៉ែត្រឥឡូវយើងយកត្រឹមប៉ុន្មានយកត្រឹមប៉ុន្មានដើម្បីឃើញសសរអញ្ចឹងខ្ញុំយកខ្ទង់2ម៉ែត្រឃើញទេនេះ2ម៉ែត្រឃើញសសរនេះឃើញអត់នៅអត់ទាន់ឃើញទៀតអត់ទាន់ឃើញតម្លាក់ទៀតអា section ហ្នឹងណាតម្លាក់ត្រឹម1ម៉ែត្របានណា1000ឃើញនៅឃើញឃើញសសរអញ្ចឹងខ្ញុំ select លើអាធ្នឹមនេះហើយ select លើធ្នឹមនេះមក copy មកបាទយើង copy នេះឲ្យចំកដាលមកហើយមកដាក់ឲ្យចំកដាលនេះដែរណែឃើញទេបានសសរបានធ្នឹមត្រអាអាសសរនេះហើយមកដាក់មួយនេះទៀតនេះនេះណែតោះយើងទៅមើល 3D មើលឃើញមាននៅនេះបានហើយនេះឃើញអត់ប៉ុន្តែធ្នឹមរបស់យើងហ្នឹងប៉ុន្មានអានេះ20ខ្សែតាមធម្មតា20ខ្សែល្មមប៉ុណ្ណឹងប៉ុន្តែកុំឲ្យវាធំជាងធ្នឹមទេឥឡូវខ្ញុំយក20 30ចាហ្នឹងណាចុចលើវាយក20 30តែថាដបូលយើងវាទូចដែរទេមិនអីទេអញ្ចឹងប៉ុន្តែអ្វីគ្រប់យ៉ាងគឺអាស្រ័យលើ designer មិនមែនអាស្រ័យលើយើងទេអានេះយើងគូត្រាស់មែនយើងក៏គូឲ្យបានសិនទៅ OK អញ្ចឹងយើងបានប៉ុណ្នេះហើយយើងបានប៉ុណ្នេះហើយយើងសល់អីទៀតហេយើងសល់តែធ្នឹមហ្នឹងធ្នឹមក្បាត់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 យើហ្នឹង ឥឡូវខ្ញុំគូស 3D ហ្មងខ្ញុំចូលអាហ្នឹងហើយខ្ញុំយក beam ហើយយក20 30គូសយកមកជាមួយវាឲ្យអត់មើលអត់ឲ្យយក snap 3D ណែយក snap 3D ឲ្យដែរនេះកដាលសសរមួយមកដល់កដាលសសរនេះមួយវឿកណែបានមួយហើយអានេះអានេះកដាលសសរនេះមកដល់កដាលសសរនេះ2បាទហើយអានេះអានេះកដាលសនេះមកដល់កដាលសនេះ3 4បាទដាក់អស់មកជ្រុលហើយបាទអញ្ចឹងយើងមកមើលមើលកន្លងយកវិញបានហើយប៉ុណ្ណឹងយកបានហើយខ្ញុំគិតថាបានហើយអានេះបើយើងចង់ឲ្យអានេះវាជ្រែងមួយអានេះទៀតបង្កើតមកបង្កើតធ្នឹមបុកពីអានេះទប់អានេះអានេះទប់អានេះក៏បានដែរប៉ុន្តែជាយោបល់ខ្ញុំមិនបាច់ទេដោយសារយើងមានដែរមានផ្ទូងដើម្បីផ្ទប់សងខាងហើយហ្នឹងយើងចាំបាច់ធ្វើចឹងទៅអីទៀតអញ្ចឹងឥឡូវមានន័យថាដំបូងខ្ញុំហើយអាតាក់តងនឹងជើងកើកតាក់តងនឹងធ្នឹមអីកន្លងយើងវិញហើយអញ្ចឹងខ្ញុំអានហើយអាដំបូងរបស់ខ្ញុំមកវិញមកបាទជាមួយវាទៅមកទៀតនេះហេបានដៃអាណែងជើងកើកអីបានមក complete set OK ខ្ញុំមើលក៏លើមានខ្វះខាតអីត្រង់ណាបើអត់មានទេបាទឥឡូវអត់មានទេឥឡូវកុំឲ្យខាតពេកខ្ញុំចូលនេះត្មងកុំឲ្យខាតពេលក្រោយពីគូសបានប៉ុណ្ណឹងហើយកុំឲ្យខាតពេកខ្ញុំចូលគូសដែកដែករបស់យើងបើមើលតាម spec របស់យើងដែលខ្ញុំឲ្យកាលមេរៀនស្ថាបត្យកម្មមុនហ្នឹងអាដែកអាដៃអាណែងអាផ្ទងវែងវែងហ្នឹងយក20យក50 100ឬក៏48ហើយកម្រិតបានមួយកាលនោះដាក់តាមហ្នឹងក៏បានដែរយើងមើល spec ហ្នឹងណាដូចជា8ទឹកក៏9ទឹកដែរឬក៏7ទឹកហ្នឹងភ្លេចទៅ700ក៏ណាអឺ500ក៏បានកាលនោះក៏48 48ដែរឥឡូវយើង design 48ដែរអញ្ចឹងតាមហ្នឹងដែរតោះ OK ឥឡូវយើងដើម្បីគូសអាហ្នឹងបានទីមួយអ្នកនេះត្រូវ set plan នេះទៅយកអានេះ set អានេះហើយយក pick plan OK ហើយមកយើងចង់គូសទិសណាឥឡូវខ្ញុំចង់គូសទិសនេះខ្ញុំដាក់ឲ្យចំនេះឲ្យចំអាប្រឆិតហ្នឹងណាបានអញ្ចឹងខ្ញុំបានអាហ្នឹងមួយហើយបានអាហ្នឹងមួយហើយខ្ញុំយកអីគេមកគូសខ្ញុំយកនេះ beam system មកគូសព្រោះអាហ្នឹងវារែងឲ្យ auto អញ្ចឹងណាខ្ញុំយក beam system ហ្នឹងមកគូសមកហើយនេះគេឲ្យ click boundary អញ្ចឹងណាអញ្ចឹងខ្ញុំយក click boundary ខ្ញុំយកអាលើយកអាក្រោមលើខ្ញុំគួរយកព្រោះ line របស់យើងមាន2ឃើញទេអញ្ចឹងខ្ញុំ line 2ខ្ញុំយកអាលើចុះដើម្បីចំណេញយកអាក្រោមចុះអញ្ចឹងនេះខ្ញុំដាក់ mouse ឲ្យចំវាមកសេរីសេរី mouse ឲ្យចំអា line ហ្នឹងនេះអា line ក្រោមអានេះអាលើអានេះសេរីអុសចុះអុសឡើងថ្មីវាស្គាល់នេះនេះនេះស្គាល់ប៉ុណ្នេះហើយចុច tab ចុច tab មកចុច tab ឲ្យវាស្គាល់ឲ្យវាស្គាល់កន្លងខ្ញុំវិញឥឡូវវាវាអត់ស្គាល់ទេអញ្ចឹងខ្ញុំសេរីមើលអាណាផ្សេងពីហ្នឹងខ្ញុំស្រាក់យកអានេះអានេះពីលើចុច tab មើលអានេះមួយជប់អូនេះខ្ញុំតើបានយកអា pick នេះផងនេះយកអា pick pick line មានន័យថាយកអាក្នុងហ្នឹងយកយកជាគោលដៅហ្មងអញ្ចឹងខ្ញុំចុច tab នេះបានស្គាល់កន្លងយកវិញណាចុចលើវាមកចុចលើវាមកវាចេញរូបសោអញ្ចឹងអញ្ចឹងយើងបាន boundary របស់វាហើយយើងបាន boundary របស់វាហើយយើងគូសតែ direction beam ទេឲ្យវារត់ពីណាទៅណារត់ផ្ដេករត់ប្រឈើអញ្ចឹងខ្ញុំយក direction beam ហើយខ្ញុំយក line មកគូសខ្ញុំរកចំណុចកដាលបាទហើយខ្ញុំគូសវាមកដល់នេះរកចំណុចកដាលដូចគ្នានេះអញ្ចឹង direction beam ខ្ញុំមកចេះបានប៉ុណ្ណឹងហើយយើងធ្វើម៉េចទៀតកន្លែងកន្លែងនេះយើងកំណត់នេះកំណត់ distance របស់វាកន្លែងហ្នឹងយក fix distance ប្រហែលម៉ែត្រមួយឲ្យវារត់ណានេះឃើញទេឥឡូវយើងដាក់700ទៅមិញថា700ដល់800ទៅវាលេខវាល្អបន្តិច នេះ800ដែកមួយដើមហើយទៅមកនេះអានេះប្រភេទដែកដែកយើងប្រើដែកអីគេអញ្ចឹងយើងចូលមើលឡើងនេះនេះនៅក្នុងហ្នឹងគេប្រើដែក rectangle ដែក rectangle គឺដែកជ្រុង30គុណនឹង30ឥឡូវយើងអត់យកទេនេះយើងយក rectangle 48នេះកម្រាស់ប្រហែលលីនេះដូចជា2លីខ្ញុំយកអាហ្នឹងមកប្រើOK ខ្ញុំបានប៉ុណ្ណឹងហើយខ្ញុំចុចដូចជាអស់លក្ខខណ្ឌហ្នឹងតែប៉ុណ្ណាខ្ញុំចុច finish មើលបាទនេះបានដែកនេះយើងបានដែកនេះ48ហើយកម្រិតវាប៉ុន្មានខ្ញុំយកប៉ុន្មានដូចជា800មិញអញ្ចឹងណាហើយតបមកយើងធ្វើចឹងដូចគ្នាប៉ុន្តែយើងដូរទិសដៅធ្វើដៃអាណែងអញ្ចឹងណាអាចធ្វើដៃអាណែងលើអាហ្នឹងហើយក៏បានឬក៏ធ្វើអាដៃផ្ទូងហ្នឹងក្លឹងយកវិញហ្នឹងហើយក៏បានដែរអញ្ចឹងណាឥឡូវកុំឲ្យខាតពេលខ្ញុំធ្វើអាហ្នឹងយកដៃអាណែងហ្មងអញ្ចឹងខ្ញុំ select លើអាដែកហ្នឹងដដែលខ្ញុំ copy ខ្ញុំអត់ខ្ញុំខ្ជិលគូថ្មីខ្ញុំ copy ឲ្យដូរ direction ហ្មងអញ្ចឹងខ្ញុំ select លើវាចេះហេ select បានទាំងអស់ select បានទាំងអស់ហើយអ្នកគ្នាយកពាក្យ copy ហើយតោះមកគេចូល paste ហើយយក copy the same place នេះ align to the same place មានថា copy នៅកន្លែងដដែលទេអត់ដូរទេយកវាបឿកមកអញ្ចឹងវានៅត្រួតលើគ្នានៅត្រួតលើគ្នាខ្ញុំ edit អីគេខ្ញុំដូរទេ direction ទៅឬក៏ដូរអីខ្ញុំរើមើលសិនខ្ញុំមានកន្លែងណាដូរអាចដូរអីល្អជាងហ្នឹងអត់បើមានទេអ្នកគ្នាចូល edit boundary ហើយបន្ទាប់មកអ្នកគ្នានេះអា direction នេះណានេះយក pick line មកពុះមកខ្ញុំឲ្យវារត់ពីនេះរត់ពីនេះមកនេះវិញបាទ direction ខ្ញុំឲ្យរត់ដេកបាទហើយតមកនេះខ្ញុំយកប្រហែលម៉ែត្រមួយអាផ្ទងយកប្រហែលម៉ែត្រមួយហ្នឹង320ហ៎ក៏220ក៏350ឥឡូវយក330ចុះតែណៃហ្នឹងយក331នេះហើយ apply ទៅនេះឃើញឡើងហ៎ឡើងហើយខ្ញុំ finish មកខ្ញុំបានដែរអាណែងមួយទៀតគាត់ថាឥឡូវវាត្រួតស៊ីគ្នាត្រូវហ៎បើអ្នកគ្នាអត់ចង់ឲ្យត្រួតស៊ីគ្នាចុចលើអាហ្នឹងចុច tab មកដើរវាស្គាល់ tab ហើយនេះវាមានមាន center ហើយមាន bottom ឥឡូវយើងយកយកយកអីគេអានេះ h អានេះអត់ទេអត់ពាក់ព័ន្ធនេះទេមានអាមួយទៀតតាក់ទងនឹង center ឬក៏ bottom វាអត់ឃើញផងហ្នឹងឬក៏យើង offset ក៏បានដែរអញ្ចឹងណាបាទឥឡូវខ្ញុំមើលអានេះខ្ញុំយកបានហើយខ្ញុំបាទអានេះខ្ញុំដូចជាមិនទាន់ដូរដែកនេះខ្ញុំ select លើវាដូរដែកទៅដែក30 33បាទវាទូចនេះទូចហើយហើយមួយទៀតឲ្យវាឡើងលើឬក៏ចុះក្រោមឡើងលើចុះក្រោមឡើងលើចុះក្រោមសង្ស័យបានមួយមួយទេអាហ្នឹងអានេះ center អានេះ center អានេះ h អានេះ bearing អូ OK អានេះក្នុងន័យវាបើយើងចង់លើកវាឡើងលើឲ្យវាផុតអាដែកនេះណាគឺបានមួយមួយយើងអត់បានទាំងអស់ទេអញ្ចឹងខ្ញុំគួរថាខ្ញុំ select អាដែកនេះមួយ select ដែកអានឹងដែកនឹងមួយនេះយើងទៅរនេះនេះនេះឃើញដាក់ top ហ៎អញ្ចឹងយើងដូរកន្លែងហ្នឹងមកដាក់ bottom មកជាមួយ apply ទៅវាឡើងលើនេះឃើញវាឡើងលើដែកហ៎អញ្ចឹងអាហ្នឹងបានតែមួយមួយទេมันអាច select បានទាំងអស់ទេណា select ជាមួយមួយទេហើយចុច control មកបាទអត់មានវិធីធ្វើម្ដងបានទាំងអស់ចេះមាន select ចឹងមួយមួយចឹងគឺ control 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 បាទម្លងម្លងម្លងអីយ៉ាចុចសញ្ញាដកវិញអស់នៅណានេះមួយទៀតបាទយើងមើលមើលអស់នៅម្លងមួយមែនតោះអស់នៅនេះអានេះហើយហើយនៅសារនេះប៉ុណ្ណឹងទៅឲ្យដូរកន្លែងធំហ្នឹងនំអវុធធំមកណាហើយ apply មកអញ្ចឹងវាឡើងលើដែកហ្នឹងហើយនេះឃើញទេបើយើងមើលឲ្យចំទៅវាចេះយើងមើលមើលឡើងអត់នេះឃើញទេឡើងកើងលើហ្នឹងហ្មងអញ្ចឹងអេមបាត់ហើយ select ទាំងអស់ហ្នឹងមិនរើមកខាងទៀតចប់រឿងហើយអានេះធ្វើដូចគ្នាប៉ុណ្ណាហើយតាក់ទងនឹងដែកអញ្ចឹងអឺ